អ្នកម៉ាក់តែងតែផ្ដល់នូវក្តីស្រឡាញ់និងការស្នាក់ស្នាមអស់ពីចិត្តដល់រូបកូនអ្នកម៉ាក់តែងតែនៅក្បែរនិងថែរក្សាការពាររូបកូនភាពទន់ភ្លន់និងការជួយតបតែងរបស់អ្នកម៉ាក់ធ្វើឲ្យរូបកូនមានភាពកក់ក្ដៅបំផុតតែនេះជាពេលដែលកូនត្រូវថែរក្សាខ្លួនឯងជំនួសអ្នកម៉ាក់ជាមួយនឹងផលិតផលដែលមីខែឬមីខែអ្នកឯកទេសសម្ផស្សរបស់យើង